បាទសូមជម្រាបសួរបងប្អូនសាជាថ្មីម្ដងទៀតបាទដែលចូលទស្សនាវីដេអូខ្ញុំបាទវិជ្រិនទាំងអស់គ្នាជាទីមេត្រីហើយនេះខ្ញុំមកផ្ដិតយកទិដ្ឋភាពនៅខាងព្រៃសឿទៀតហើយបងប្អូនការនេសាទត្រីរបស់បងប្អូនយើងនៅខាងព្រៃសឿឃុំសឿស្រុកមង្គលបរិខេត្តបន្ទាយមានជ័យបងប្អូនឃើញខ្ញុំមានបងប្អូនយើងក៏ដួសត្រីច្រើនទេនេះបាទហើយនៅហាត់ត្រូវមិនត្រូវទេបងប្អូនខ្ញុំមកក៏អត់ទាន់ដកឡើងក៏ចិត្តគាត់មែនទេទេខ្ញុំថតទៅចម្ងាយបងប្អូនមើលសិនដល់ស៊ូមមើលសិនយ៉ាសម្រាប់បတ်ពន្លឺបងប្អូនសុំពីតោបងប្អូនបាទឥឡូវខ្ញុំមើលគាត់សិនបាទគាត់ចោះបោយហើយនេះបាទជួយរៀបស៊ូតិចបងប្អូនរៀបជួយការវាច្បាស់ហ្នឹងបងប្អូនហើយខ្ញុំស្រីព្រឺសិនបាទឥឡូវចោះហើយបាទនេះគឺទីតាំងនេះខ្ញុំថតបង្ហាញពីខាងព្រៃសឿខ្ញុំសឿស្រុកមង្គលបរិខេត្តទីមិនចៃយើងចេញមកពីខាងសឿមកមកខាងលិចហ្នឹងបាទខាងបងតូចតាមផ្លូវបងតូចមកត្រង់មកគឺដល់ទីតាំងដែលខ្ញុំកំពុងតែបង្ហាញហ្នឹងបាទឥឡូវនេះដល់1អត់បាន10បាទនៅតែមុខទៀតអាពីបងប្អូនយើងគាត់មកបោយច្រើនហ្នឹងបងអានេះជាថ្ងៃនេះមិនស្ទុំដែរហ្នឹងឯទី25 25ខែតុលាយើងហ្នឹងបាទឥឡូវបងប្អូនយើងបោយច្រើនទេនេះបាទមានបានមានអត់បងប្អូនអាកណកមេត្រីលោតឡើងខ្លួនឯងហើយគេមានអ្នកបងបោយបងជិតគ្នាបងប្អូននេះយ៉ារូបដោតត្រីអូវាពួកបាទនេះបានគ្រាន់បោយនេះរកស្ទួយត្រីហ្នឹងស្ទួយបានណាក្នុងមកស្ទួយត្រីបាទបានអត់ទេមកហើយអត់ឃើញមានត្រីហ៎រកខាងគេស្ទួយត្រីតែនេះសកលៃរោត្រីបងប្អូនមើលហើយនេះក៏កលៃគាត់បងផងគួយត្រង់ផងហ៎មកស្នាមទៀតហើយតោឆ្វោកអរងថាបានមិនបានទេចាំមើលសិនទីទៀតខ្ញុំទៅចិត្តទេបងប្អូនទៅចិត្តឲ្យបងប្អូនមើលហ៎ដល់មកឆ្ងាយសិនតែប៉ះនេះបងអូនមើលក៏ច្បាស់ដែរអាចខ្ញុំ zoom វារៀងអន់រូបភាពបន្តិចយ៉ាលោកទេត្រីមកនេះបងអូននេះyou
quá. ខ្ញុំមើលខាងណាម្ដងបងប្អូនអាសាសីត្រីកានេះដូចជារៀងត្រូវដោយម៉ោងបងប្អូនវាមានត្រូវគ្រប់ម៉ោងហ្នឹងចូលដោយម៉ោងហ្នឹងចឹងក៏ពេលខ្លះបានពេលខ្លះអត់ Vì mà lột, vì lên mà lên tắc á, vì lột trồn, cọc cọc này. Ta khô trầy. My God.
การโรซีดักตุกได้มาปีทางไซสมอนของเลยตอนสระอ้อยตะกงหุ่นคือในทางในเกิดตอนสระอ้อยเด็กสดในเย็นสดเดือดตะลุ่มตอนสระอ้อยตะกงหุ่นในทางภูมิทางเลยจำนาวไม่อัพเลยซื้อนี่มีตุกรอดตราแหละตามสร้อยหมดสมัยเคยดังล็อกสไลด์หนังได้สร้อยครองสไลด์แต่จึงสำหรับสร้อยยังไกลรอเวลีคืออัดสมเราได้ราคาไม่เงินเลี้ยงกำดังไม่สตองไม่ตังเลี้ยงแต่ตอนออกเลี้ยงที่เอาบอกอะไรแค่ออกเลี้ยงอะไรเลยเราพวกเราไปอยู่เราไปตามเรียนไปพวกเราพิเราเมนเต้าป่ะยังต้านเต้านะถ้าใจจะขนาดเราพิเรื่องบอยแบบบ้านบอยเรื่องบอยเตรียมอัดตั้งมือตะทมบ้านอ
ត្រីពេញចាប់ដល់លោតចេញដល់វិញហ្នឹងចេញអស់ត្រីលោតចេញពីធុងវិញខ្លះហើយវាលោតចេញពីធុងវិញត្រីហ្នឹងខ្ញុំអត់ចេះសបត់ឃើញឡាយពួកឡាយឃើញឡាយសំមិនចង់100គីឡូដែរអាសំពីមែនថាមែនមែនអត់ត្រាំអត់ត្រាំមិនលេងបោទៀតណាវ៉ាស្ដាតិចអីខាងលើអូមកលើមកវ៉ាស្ដាតិចចោលច្រើដាក់រនេលញ៉ាំទៀតបើដាក់ដុំថ្មជីវអត់តោះឡើយណាបោសិនណាញុំមកដាក់លើមកអីណាមកលើយ៉ាងញុំទៅឆៃញុំលើចាប់អត់ច្រាំឡើយទេនេះដល់នេះមកដាក់ទៅវិទ្យាជូរយ៉ាងនេះដាក់ទៅស្ទេលទៀតដាក់អារត់អូតកូនត្រៃកូនកោឯណោះចាក់ទៀតទីនេះតែជ្រោយមិនមួយបាទមួយកិឡូ5បាទបាទវាបងចៅក្រុមเตะយ៉ាបងប្អូនបាច់ឡំកាមេរ៉ានេះស្រីពលឺទៅដល់ចុកកាមេរ៉ាអញ្ចឹងនេះគឺទៅទៅពេលខាងព្រៃសឿបងប្អូនខាងខ្ញុំសួរសឿសំខាន់បងប្អូនថាព្រៀងចៃដូរតួថ្មីទៅបោយខាងក្រោមហ្នឹងបាទបានអត់ទៅមើលបាទត្រីសបោត្រីតូចតូចបងប្អូននៅឆ្នាំនេះសបោត្រីតូចតូចអត់ខុសសបោត្រីធំទេហើយប្រហែលជាកង់ហើយប្រហែលជាមួយសប្តាហ៍ឬកន្លះខែទៀតត្រីថាត្រូវខ្លាំងបងប្អូនព្រោះសារទឹកចាប់ដើមស្រកខ្លាំងមែនទែនហើយជើងមានបងប្អូនយកមកបងមកបោយមិនសូវជាច្រើនប្រមាណទេនៅរដូវនេះបាទទីទៀតបានខ្លាំងបងទីទៀតបានដឹងថាសបោហ្នឹងបងThank you.
ចាស់នំគាត់បាទទីខ្ញុំតំណើទៅខាងលើម៉ូតូទាំង9ខាងសំណង់ដែលហៅសំណង់តោខាងគុំនវីម្ដងស្រុកបបលខេត្តបាត់ដំបងដើម្បីថតឲ្យបងប្អូនជួយទៅខាងនោះម្ដងថាបានឬមិនបានបងប្អូនត្រៃបងប្អូនឆ្នាំនេះតាមមួយថ្ងៃនេះថ្ងៃមេចង់ភ្លៀងទៅវាគេថាត្រៃអត់សត្រូវទេបាទនេះខ្ញុំទៅថតខាងលើម្ដងទៀតហើយបងទៅលើទៅមុខទៀតអូនេះនេះនេះគាត់មកវិញកណ្ដុងដែរគាត់ចង់បោះក្រោមវាមិនច្រើនជាងខាងលើខាងលើអ្នកបោះច្រើនមក4-5នាក់នោះបានមកគាត់មួយអោខាងនោះគេស្ទូចក៏បានដែរហើយយើងទៅមើលអ្នកធ្វើត្រៃតិចបងប្អូនก็ทําซอตูดจ้าขอบคุณครับว้าวทำไมThank you.
Then no call. Trôi mùi á. Ôi tao, tao, tao. Thế nhỉ? Bà. Thế rồi. Anh ấy là sao trâu thế anh này? Vô tôi thử bà. Ờ. Đây bán trâu rồi. Ồ, tính nhá tường kia. Tính lương. À, chôn đe này. Bà này, người lư phong, làm ra vào. ក្រៅហើយសោះគូលោកមកកាន់មកហ្នឹងហើយបោបោយទៅឯងគុកបានលើត្រីនោះអូបោដែរវាទៅវិញចែអត់ចែទៅលួយចែឯងចែច្រើនជាងខ្ញុំខ្ញុំទៅកាន់បោឡាម៉ានហ្នឹងពី Ủa, mệt rồi. Nguyên bàn thôi. Trời. Gá không mùi bàn. Nói đây. Cái một bòi dây châu mấy cát này. Bòi phi hôn cả là màn tay trái à. Màn đuôi con trái đây. Lấy cả là ở hồ. Lấy cả là ở hồ. Rúa bà không mùi bạn. Ôi con đi mình tội đi. Thế miền nạc đánh người ta gà thả đuôi hả tay không mùi bạn. Con trai đâu, đuông riêng đâu.
รื่องได้มีนาก็ได้ไม่ได้แต่เนี่ยรู้ต้องเอาเสียแล้วโอ้ป่าวมาแล้วทมกันอุบัติเลี้ยงเสร็จกึ่งยุ่งเต้ากบาลไปยันเลยเต้ากบาลไม่เป็นแบบจับเลี้ยงเสร็จกึ่งกึ่งเลี้ยงหินเมาอ่ะเดี๋ยวทำเสร็จแล้วสนังนี่ครับพามติดเย็ดบ้างมองผู้หรอติดเย็ดเลยฝั่งสนังอ่ะตรีใจก็มองได้อ่ะปูหนูปวดกรายหนูมือมัดแน่เนี่ยคนนั้นไหนติดเย็ดได้ไหมกรายบอชลักเกมเด็กน้องนั่งเราทำซ้ำค่ะทำอะไรบ้างที่อยู่ไหน